ានអះអាងទៀតថាខ្លួនបានធ្វើតេស្តលើកទី3ហើយទៅលើមនុស្សដោយបង្ហាញថាវ៉ាក់សាំង Sputnik V ពិតជាមានប្រសិទ្ធភាពចំណែកឯប្រទេសអាមេរិកអាល្លឺម៉ង់អង់គ្លេសបារាំងចិនជប៉ុនឥណ្ឌាថៃឥណ្ឌូនេស៊ីសុទ្ធតែបានអះអាងថាបានធ្វើតេស្តដំណាក់កាលទី3បានសពគ្រប់ហើយដោយឃើញថាមានប្រសិទ្ធភាពដើម្បីយកទៅប្រើប្រាស់ប៉ុន្តែអង្គការសុខភាពពិភពលោកហៅកាត់ថា WHO បានតាមដានហើយកំពុងតាមដានប្រទេសទាំងឡាយដែលអះអាងថាខ្លួននឹងចាប់ផ្ដើមប្រើប្រាស់វ៉ាក់សាំងដែលបានធ្វើតេស្តរួចហើយដើម្បីយកទៅប្រើប្រាស់លើមនុស្សទោះជាបែបនេះក្តីពិភពលោកទាំងមូលអាចនឹងមានវ៉ាក់សាំងដើម្បីប្រើប្រាស់គឺយ៉ាងយូរនៅចុងឆ្នាំ2020ឬដើមឆ្នាំ2021បានប្រកាសពីភាពជោគជ័យនៃការផលិតបានសម្រេចនៅវ៉ាក់សាំងឈ្មោះ Sputnik V ដែលត្រូវបានចុះបញ្ជីដំបូងគេបំផុតនៅលើពិភពលោកសាកលវិទ្យាល័យអង់គ្លេស Oxford University ដែលកំពុងសហការជាមួយក្រុមហ៊ុនអាមេរិក AstraZeneca រំពឹងថាការធ្វើតេស្តវ៉ាក់សាំង COVID-19 របស់គេអាចនឹងចេញលទ្ធផលនៅខែកញ្ញាខាងមុខនេះចំណែកក្រុមហ៊ុន Moderna និងវិទ្យាស្ថានជាតិសុខាភិបាលរបស់សហរដ្ឋអាមេរិកក៏រំពឹងដែរថានៅខែវិច្ឆិកាឬចុងខែធ្នូឆ្នាំ2020នេះក្រុមហ៊ុននឹងបញ្ចេញវ៉ាក់សាំងដើម្បីចែកចាយទៅលើទីផ្សារស្របពេលគ្នានេះរដ្ឋការរបស់លោកប្រធានាធិបតី Donald Trump បានប្រកាសថាសហរដ្ឋអាមេរិកបានចុះកិច្ចព្រមព្រៀងជាមួយក្រុមហ៊ុនស្រាវជ្រាវឱសថអាមេរិក Moderna ដើម្បីទទួលបានវ៉ាក់សាំង COVID-19 ចំនួន100លានដុល្លារក្នុងសម្ភមទឹកប្រាក់ត្រូវចំណាយ1500លានដុល្លាររដ្ឋាភិបាលសហរដ្ឋអាមេរិកបានចុះកិច្ចព្រមព្រៀងជាមួយក្រុមហ៊ុនជាច្រើនដើម្បីទិញវ៉ាក់សាំង COVID-19 ក្នុងតម្លៃរាប់ពាន់លានដុល្លារដើម្បីយកវ៉ាក់សាំងមកប្រើប្រាស់ឲ្យទាន់នៅចុងឆ្នាំ2020នេះវ៉ាក់សាំងដែលផលិតដោយក្រុមហ៊ុន Moderna មានឈ្មោះថា mRNA-1273 គឺស្ថិតក្នុងចំណោមវ៉ាក់សាំងដែលបានឈានដល់ដំណាក់កាលចុងក្រោយនៃការសាកល្បងហើយគ្រោងនឹងបញ្ចប់នៅខែកញ្ញាឆ្នាំ2020នេះសម្រាប់ប្រទេសរុស្ស៊ីវិញដែលបានធ្វើឲ្យពិភពលោកភ្ញាក់ផ្អើលយ៉ាងខ្លាំងជាងគេព្រោះថាខ្លួនបានធ្វើតេស្តលើមនុស្សរួចរាល់អស់ហើយដោយមានប្រសិទ្ធភាពផងនោះគឺកំពុងរងចាំតែផលិតដើម្បីចែកចាយនិងប្រើប្រាស់តែប៉ុណ្ណោះរដ្ឋាភិបាលក្រុងមូស្គូអះអាងថាមានប្រទេសយ៉ាងតិច20ប្រទេសបានស្នើទិញវ៉ាក់សាំងពីរុស្ស៊ីតែក្រុងមូស្គូថាជាដំបូងគេត្រូវផ្ដល់ឲ្យពលរដ្ឋរុស្ស៊ីជាមុនសិនទើបចែកចាយទៅប្រទេសស្នើសុំគឺក្នុងតម្លៃមនុស្សធម៌ទោះជាយ៉ាងណាក៏ដោយអង្គការសុខភាពពិភពលោកហៅកាត់ថា WHO ដែលសង្ស័យអំពីប្រសិទ្ធភាពរបស់វ៉ាក់សាំងរុស្ស៊ីបានប្រកាសថាខ្លួនកំពុងតាក់ទងជាមួយក្រសួងសុខាភិបាលនៃប្រទេសរុស្ស៊ីអនុពាក WHO ទទួលស្គាល់ថាប្រទេសនានាមានស្ថាប័នជាតិរបស់គេដែលអាចអនុម័តឲ្យប្រើប្រាស់វ៉ាក់សាំងឬថ្នាំព្យាបាលនៅក្នុងប្រទេសរបស់ពួកគេកាលពីថ្ងៃទី11ខែសីហាប្រធានាធិបតីរុស្ស៊ី Vladimir Putin បានប្រកាសថាប្រទេសរបស់លោកបានអនុម័តជាផ្លូវការនៅវ៉ាក់សាំងប្រឆាំងនឹងវីរុសកូវីដ-19ថ្មីឬជំងឺ Gamaleya នៅរដ្ឋធានីមូស្គូការបង្កើនល្បឿនការស្រាវជ្រាវនិងការផលិតវ៉ាក់សាំងប្រឆាំង COVID-19 គឺជាការប្រឡងប្រជែងមួយកម្រិតអន្តរជាតិដែលគ្រប់ប្រទេសត្រូវការជាចាំបាច់ប្រទេសឥណ្ឌូនេស៊ីក៏បានអះអាងថាខ្លួននឹងបញ្ចេញវ៉ាក់សាំងសម្រាប់ប្រើប្រាស់នៅខែមករាឆ្នាំ2021នេះដែរប្រធានាធិបតីឥណ្ឌូនេស៊ីលោក Joko Widodo បានអះអាងថាការធ្វើតេស្តនៅដំណាក់កាលទី3ដែលជាដំណាក់កាលចុងក្រោយនៃការសាកល្បងធ្វើតេស្តវ៉ាក់សាំង COVID-19 នឹងទទួលបានជោគជ័យក្នុងអំឡុងពេល6ខែមកហើយនេះតាមទីភ្នាក់ងារសារព័ត៌មានស៊ីនហួរលោកប្រធានាធិបតីJoko Wi បានទៅត្រួតពិនិត្យមន្ទីរពេទ្យនៃសាកលវិទ្យាល័យវេជ្ជសាស្ត្រ Padjajaran នៅខេត្តជ្វាដែលជាទីតាំងនៃការធ្វើតេស្តវ៉ាក់សាំងនេះលោកបានត្រួតពិនិត្យដោយការធ្វើតេស្តសាកល្បងចាក់វ៉ាក់សាំងប្រឆាំង COVID-19 ដោយមានអ្នកស្ម័គ្រចិត្ត1620នាក់លោកប្រធានាធិបតីឥណ្ឌូនេស៊ីសង្ឃឹមថានៅខែមករាឆ្នាំ2021ខាងមុខនេះឥណ្ឌូនេស៊ីនឹងអាចចាប់ផ្ដើមផលិតវ៉ាក់សាំងទាំងនោះលោកប្រធានាធិបតីបានបង្ហើបឲ្យដឹងថាក្រុមហ៊ុន Bio Pharma នឹងត្រៀមផលិតវ៉ាក់សាំងរហូតដល់ទៅ250លានដូសក្នុងមួយឆ្នាំឥណ្ឌូនេស៊ីជាប្រទេសមួយក្នុងតំបន់ដែលមានអ្នកឆ្លងជំងឺ COVID មានចំនួនច្រើនសម្រាប់ប្រទេសថៃក៏ធ្លាប់បានអះអាងថានឹងអាចមានវ៉ាក់សាំងប្រឆាំងនឹងមេរោគកូវីដ-19នេះផងដែរគិតត្រឹមថ្ងៃទី12សីហាឆ្នាំ2020នេះចំនួនអ្នកឆ្លងជំងឺ COVID-19 នៅទូទាំងពិភពលោកបានកើនឡើងដល់ទៅជាង2លានអ្នកភពដំបូងដែលបណ្ដាលឲ្យរីករាលដាលនៃជំងឺ COVID-19 នៅទូទាំងពិភពលោកគឺចេញពីទីក្រុង Wuhan ខេត្ត Hubei ប្រទេសចិន